សូមគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីព្រឹកក្បាលខ្ញាសត្វពស់មួយក្បាលយ៉ាងធំរងបណ្ដាសាពីអ្នកសច្ចាំងខ្លាយជាថ្មរាប់លានឆ្នាំមកហើយចាចង់ដឹងថាតើប្រវត្តិពិតបែបណានោះឥឡូវយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នា ប្រិមត្តអ្នកប្រើប្រាស់បណ្ដាញសង្គមជាច្រើនបានចែករំលែកនូវរូបភាពគួរឲ្យភ្ញាក់ផ្អើលដែលបង្ហាញពីថ្មភ្នំដ៏ធំសម្បើមមើលទៅស្រដៀងនឹងសត្វពស់ដែលមានទីតាំងស្ថិតក្នុងខេត្តបឹងកានប្រទេសថៃបឹងកានគឺជាខេត្តដ៏ស្ងប់ស្ងាត់មួយស្ថិតក្នុងភូមិឥសាននៃប្រទេសថៃដែលមានកន្លែងប្លែកៗនិងស្អាតស្អាតគួរជាទីគាប់ចិត្តសម្រាប់អ្នកនិយមដើរព្រៃឬដំណើរបែបផ្សងព្រេងជាដើម ตัวอย่างคือจะทมอพนมดอทมสมบัมได้เมนรูปเรียงสระเดียงนังสัตว์ปูตายมาดองเนสร้องในขนมขัดนี้เบอร์ตามจุมเนื้อเกบานดมนาลต่อขณีธาทมอพนมดอจำไลนุคือจะสัตว์ปูได้เตอร์บันดาซาปีปรูไตสัตว์ปูเยนี้ละเมอหนังวินัยโรบอทเนสจังมะแนในขนมปรีโดยปูนี้ ចេះប្រែក្រឡាធ្វើជាមនុស្សហើយលួចលាក់ទៅស្រឡាញ់ជាមួយនឹងមនុស្សស្រីដែលខុសទាំងស្រុងជាមួយនឹងច្បាប់ដែលអ្នកសច្ចាំងបានកំណត់លុះអ្នកសច្ចាំងដឹងក៏ដាក់បណ្ដាសាឲ្យទៅជាដូចនេះតរៀងមកយ៉ាងណាមិញខណៈមនុស្សមួយចំនួនទៀតបានគិតថាវាគឺជាសត្វពស់ដែលមានទំហំធំកាលពីរាប់លានឆ្នាំមុន លុះក្រោយពេលងាប់ទៅវាក៏កើតទៅជាថ្មដោយដែលយើងឃើញសពថ្ងៃនេះតែម្ដងទោះជាយ៉ាងណាក៏ដោយនេះគ្រាន់តែជាការយល់ឃើញក៏ដូចជាពាក្យដំណាលតៗគ្នាតែប៉ុណ្ណោះហើយចំពោះរឿងរ៉ាវនៅពីក្រោយថ្មភ្នំដ៏អាចកំបាំងនេះយ៉ាងណានោះគេនៅតែមិនហ៊ានអះអាងឲ្យច្បាស់លាស់នៅឡើយទេយ៉ាងណាមិញទីតាំងខាងលើកំពុងខ្លាយជាគោលដៅទេសចរដ៏ពេញនិយមមួយនៅក្នុងខេត្តបឹងកាន ហើយជាពិសេសនៅទីនោះក៏កំពុងខ្លាយជាកន្លែងគូឲ្យចាប់អារម្មណ៍សម្រាប់អ្នកមានជំនឿអរូបិយចង់ទៅធ្វើការបួងសួងដើម្បីសុំសេចក្តីសុខផងដែរគួរជម្រាបដែរថាផូស៊ីលគឺជាស្នាមឬសំណល់ភាពរស់ដែលមានជីវិតរស់នៅកាលពីជំនាន់មុនយូរណាស់មកហើយហើយពេលវាស្លាប់ទៅក៏កក់ខ្លាយទៅជាស្លាកស្នាម ឬមានសភាពរឹងឬយ៉ាងណានោះគឺយងទៅតាមអាកាសធាតុនិងបំរែបំរួលផែនដីតួយ៉ាងករណីថ្មដែលមានរូបរាងដោយបានរៀបរាប់ខាងលើនេះពុំទាន់មានអ្នកវិទ្យាសាស្ត្រណាចេញមុខដើម្បីបកស្រាយនៅឡើយនោះទេតើបងប្អូនយល់យ៉ាងណាដែរសូមចូលបញ្ចេញមតិម្នាក់មួយចារូបចម្លាក់ថ្ម ដែលជារូបរាងពុះយ៉ាក់មួយក្បាលហាក់បីដូចជាភ្នំមួយយ៉ាងធំកំពុងតែទទួលបានការចាប់អារម្មណ៍ខ្លាំងពីសំណាក់ភ្ញៀវទេសចរក៏ដូចជាមនុស្សម្នាជាច្រើនចង់ទៅឃើញពិតប៉ុនដោយសារតែវាមានក្រឡាដូចជាសត្វពស់ចំណែកឯក្បាលវិញគឺដូចពស់សឹងតែ100%តែម្ដងដោយប្រវត្តិដំណើរតគ្នាថាដំបងឡើយសត្វពស់នេះ គឺត្រូវបណ្ដាសារបស់អ្នកសច្ចាំងដោយសារតែធ្វើខុសល្មើសនឹងច្បាប់ដោយសារតែចេះប្រែក្រឡាធ្វើជាមនុស្សហើយថែមទាំងលួចលាក់មានស្រីទៀនយ៉ាងណាមិញនេះគ្រាន់តែជាការដំណាលតគ្នាតែប៉ុណ្ណោះចំណែកឯវិជាសាស្ត្រធ្វើឲ្យមនុស្សជាច្រើនគិតបែបនេះថាប្រហែលជាសត្វពស់ដែលមានជីវិតកាលពីរាប់លានឆ្នាំមុន ហើយសល់ជាសំណល់ផូស៊ីលមកដល់ពេលនេះក៏កក់រឹងខ្លាយទៅជាថ្មចាចោះចំណាយប្រិមិត្តវិញយល់យ៉ាងណាដែរសូមចូលបញ្ចេញមតិម្នាក់មួយតេតតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗផ្លាច់ៗជាបន្តទៀតសូមអរគុណសូមគោរពលា